បំណែកជញ្ជាំងក្រុងបែកឡាំងបំណែកអាគារភ្លោះក្នុងញូវយ៉កឡានធ្លុះធ្លាយនៃក្រុមទូរទស្សន៍ធ្វើការនៅយូហ្គោស្លាវីទំព័រមុខនៃកាសែតនានានៅលើពិភពលោកគឺជាអ្វីដែលតាំងបង្ហាញក្នុងសារមន្ទីរញូវសៀមក្នុងរដ្ឋធានីវ៉ាស៊ីនតោនសារមន្ទីរនេះជានិមិត្តរូបនៃសេរីភាពសារព័ត៌មាននិងសេរីភាពបញ្ចេញមតិក្នុងពេលជាមួយទស្សវត្សរ៍មកនេះOver 10 million visitors have come to the museum in this location. មនុស្សជាង10លាននាក់បានមកទស្សនាសារមន្ទីរនេះក្នុងពេលកន្លងមកអ្នកទស្សនាពាក់កណ្ដាលគឺជាសិស្សពេលឃើញពួកគេទស្សនានិងស្វែងយល់ពីវត្ថុមួយចំនួនដូចជាបំណែកជញ្ជាំងក្រុងបែកឡាំងនិងបំណែកអាគារផ្លោះក្រុងញូវយ៉កជាដើមវាជាអ្វីមួយដែលពួកយើងពេញចិត្តនឹងឃើញបន្ទាប់ពីដំណើរការអស់ពេលជាង12ឆ្នាំមកសារមន្ទីរនេះបានខ្វះធនអគារសារមន្ទីរនេះត្រូវបានលក់ឲ្យសាកលវិទ្យាល័យ Johns Hopkins ក្នុងតម្លៃ372,500,000 ដុល្លារសារមន្ទីរនេះបានចាប់ផ្ដើមដំបូងកាលពីជាង20ឆ្នាំមុនចេញពីគំនិតរបស់លោក Al Nohat ដែលជាស្ថាបនិកលោកចង់អប់រំនិងបង្កឲ្យមានការពិភាក្សាអំពីសេរីភាពបញ្ចេញមតិនិងជំនាញខាងសារព័ត៌មានសារមន្ទីរនេះដំណើរការដំបូងនៅទីក្រុង Roslyn រដ្ឋ Virginia ហើយមួយទសវត្សរ៍ក្រោយមកបានប្ដូរទីតាំងទៅកាន់រដ្ឋធានី Washingtonគេចំណាយអស់រាប់លានដុល្លារដើម្បីទិញដីធ្វើទីតាំងសារមន្ទីរនេះក្នុងរដ្ឋធានី Washington ទោះជាសម្រេចបានក្តីសុបិននេះក៏ដោយក៏សារមន្ទីរនេះបានជួបបញ្ហាខ្ញុំគិតថាសេរីភាពបញ្ចេញមតិនិងសេរីភាពសារព័ត៌មានសំខាន់ខ្លាំងណាស់ខ្ញុំធំដឹងក្តីឡើងឆ្លងកាត់សេរីភាពទាំងនេះប៉ុន្តែខ្ញុំគិតថាសេរីភាពទាំងនេះនៅសហរដ្ឋអាមេរិកកំពុងជួបបញ្ហាវាគួរស្ដាយណាស់Just very sad to see it go. I mean there's so much សោកស្ដាយខ្លាំងណាស់ដែលសារមន្ទីរនេះបាត់ទ្វាមានប្រវត្តិកត់ត្រាជាច្រើននៅក្នុងសារមន្ទីរនេះសារមន្ទីរនេះធ្វើឲ្យយើងដឹងថាសេរីភាពសារព័ត៌មានមានសារៈសំខាន់ខ្លាំងប៉ុណ្ណាការបិទសារមន្ទីរនេះកើតឡើងចំពេលដែលមានស្ថានភាពតឹងតែងសម្រាប់សារព័ត៌មានរបស់ពុំសាយកាសែតនៅសហរដ្ឋអាមេរិកប្រហែល2000បានបិទដំណើរការក្នុងពេល15ឆ្នាំកន្លងមកហើយការស្ទង់មតិរបស់ក្រុមហ៊ុន Gallup បង្ហាញថាពលរដ្ឋអាមេរិកកាំងតិចជាងពាក់កណ្ដាលប៉ុណ្ណោះដែលទុកចិត្តប្រព័ន្ធផ្សព្វផ្សាយដែលធ្លាក់ចុះពីចំនួនជាង 70% កាលពីទសវត្ស1970នេះជាអ្វីដែលយើងប្រឹងប្រែងធ្វើនេះជាមូលហេតុដែលយើងធ្វើកិច្ចការដែលយើងធ្វើដើម្បីបង្ហាញថាសេរីភាពសារព័ត៌មាននិងមតិសាធារណជនមានសារៈសំខាន់និងមិនមែនដើម្បីពានរង្វាន់ណាមួយនោះទេសារមន្ទីរនេះសង្ឃឹមថានឹងបន្តបេសកកម្មរបស់ខ្លួនលើអ៊ីនធឺណិតអំពីសារៈសំខាន់នៃសេរីភាពសារព័ត៌មានពីរដ្ឋធានី Washington ខ្ញុំភីសុភាដា VOA